ឃុំស្វាយមាសឃុំភាសួរសុខសាច់កដាខែកដានាងខ្ញុំឈ្មោះសុខសកាងដែលបានឈឺក្នុងកលៈដៃវរៈជើងនឹងគឺឈឺចាប់ក្បាលជង្គង់ចាប់ខ្នងជើងនឹងចាប់ទាំងមាមជើងនឹងឈឺស្ពឹកដៃស្ពឹកជើងនឹងគឺខ្ញុំឈឺតលៈក្នុងនឹងចាប់ទាំងអស់នឹងទាំងរាងកាយនឹងក្នុងរាងកាយខ្ញុំនឹងគឺចុកចាប់ទាំងអស់រយៈពេលខ្ញុំកូនខ្ចីហើយកូនខ្ចីហើយនឹងវា6ខែគ្រូចា6ខែ6ខែខ្ញុំឈឺចាប់ក្នុងឆ្អឹងដៃឆ្អឹងជើងគេថាខ្ញុំតោះដល់ទៅពេលខ្ញុំទៅយកថ្នាំតោះក៏មកលេបក៏បាត់ទៅយកគេថាខ្ញុំនឹងលាកឆ្អឹងអឺជលលាកឆ្អឹងក្បាលជង្គង់ហ្នឹងក្តាំងបដោយបដោយហ្នឹងគេថាអញ្ចឹងគេថាបានចាប់លាកឆ្អឹងខ្ញុំទៅថ្នាំលេបអីពេទ្យដល់ពេទ្យពេញហ្នឹងក៏អត់បាត់មកបានមកធូរតដែរមកធូរតដែរហើយដល់ទៅពេលខ្ញុំមកលេងចាស់បងខ្ញុំហ្នឹងជួបផលិតផលគេមកហ្នឹងផលិតផលស្ព្រីមគេហៅខ្ញុំឈ្មោះថ្មព្រីមមិញប៉ិនខ្ញុំអត់សិនហៅឈ្មោះខ្ញុំហៅកាត់ថាស្ព្រីមមកប៉ិនខ្ញុំបានផលិតផលហ្នឹងពេលហ្នឹងគេលៀបគេហិតឲ្យហិតឲ្យហ្នឹងខ្ញុំក៏កោសុំគេសុំគេហិតដែរសុំគេហិតទៅដល់ពេលហិតហើយមកទៅធុះបែកញើសភីភីតាមជើងតាមដៃហ្នឹងគឺបាត់ចាប់ខ្ញុំក៏ថាំងចាយឆ្នាំហ្នឹងប៉កែខ្ញុំក៏បានមកសួរទិញតាក់តងហើយទិញហ្នឹងគឺបានផលិតផលហ្នឹងដោយសារបងខ្ញុំគាត់នាំគេមកហ្នឹងខ្ញុំក៏ទិញយកទៅប្រើទៅគឺខ្ញុំហិតបានរយៈពេលមួយអាទិត្យគឺខ្ញុំបាត់ចាប់ហ្នឹងគឺបាត់ចាប់មែនតែនបាត់ចាប់មែនតែនសូម្បីតាគិះក្នុងកភៅខ្ញុំត្រង់តាគិះហ្នឹងក៏ខ្ញុំបាត់គិះប្រប៉ាន់កូនដៃចាគិះទៅកាត់ឡើងប្រប៉ាន់កូនដៃហើយខ្ញុំលៀបទៅលើគិះហ្នឹងរត់លើគិះហ្នឹងហើយខ្ញុំរត់ជិះក្បាលជង្គង់ខ្ញុំជើងខ្ញុំហ្នឹងគឺបាត់ស្ពឹកបាត់ចាប់ហ្នឹងហើយនឹងខ្ញុំចេះអាញ័រចេះចាប់ក្បាលចាប់ក្បាលពីក្រោយហូរគឺចង្កអីហ្នឹងខ្ញុំឈឺតាមហ្នឹងអូយហូរចុកហូរអញ្ចឹងទៅឡើងដល់ពេលឈឺខ្លាំងមែនទែនទឹកភ្នែកក៏ហៀមមកដែរតែផ្នែកកាហៀមកដែរដល់ពេលខ្ញុំបានផលិតផលនឹងយកទៅហិតអញ្ចឹងទៅតាមជើងដៃតាមកលៈអញ្ចឹងមកអញ្ចឹងទៅហិតហើយអីហើយខ្ញុំផឹកទឹកទៅរួចទៅដល់ពេលវាធុះចុងក្រោយមកភីភីភីមកបាត់ខ្វាក់ខ្ញុំងឹតមុខអីក៏បាត់ខ្ញុំចេះអាសាវិលមុខហ៎វិលមុខចាវិលមុខហាវអស់កម្លាំងទន់ខ្លួនអត់ចង់ងើបងើយអីទេចង់ធ្វើការអីទេពេលណាមកហៅក៏ខឹងដែរពួកចាប់ក្នុងឆ្អឹងហ្នឹងហ៎ឲ្យតែងើបមកអីបានអីដឹងតែចាប់ក្នុងចាប់ហ្នឹងខ្ញុំក៏ស្ងបបាក់ក្នុងខ្លួនណាស់ដល់ពេលអញ្ចឹងខ្ញុំបានផលិតផលហ្នឹងមកទៅខ្ញុំរត់ទៅគឺបាត់ចាប់ក្បាលបាត់ចាប់ជើងបាត់គិះហ្នឹងបាត់ហត់រួចបាត់អរែងញន់ទូងបាត់រួយក៏ចង្កហ្នឹងគឺបាត់ទាំងអស់ខ្ញុំចាបានផលិតផលហ្នឹងខ្ញុំលើបាត់ 100% ណាបាត់ 100% ខ្ញុំអស់តែមួយខ្លងឯងខ្ញុំបាត់ចាអត់ខ្ញុំឡើងលើផ្ទះអញ្ចឹងខ្ញុំឡើងលើផ្ទះអីអញ្ចឹងខ្ញុំដើរអញ្ចឹងអត់លើកជើងអត់ចង់រួចឲ្យធ្ងន់ដូចសម្ភៃអញ្ចឹងដល់ពេលឥឡូវខ្ញុំរត់ទៅស្រាដៃស្រាជើងហើយបាទជង្គង់ខ្ញុំក៏លែងឈឺខ្ញុំដើរខ្ញុំរត់ទៀតហ៎ខ្ញុំស្រាចាស្រាដៃស្រាជើងចាហើយឡើងធូព្រោះដងខ្ញុំធ្ងន់ក្នុងខ្លួនហ្មងតាំងក្បាលក៏លែងដែរក្បាលភ្នែកក៏លែងស្វាងដែរភ្នែកខ្ញុំស្វាងណាចាភ្នែកស្វាងគេថាកូនខ្ចីនឹងខ្ញុំនឹងប៉កែយំប៉កែអីគ្មានទេខ្ញុំ
បានលេបថ្នាំនឹងទៅលេបអញ្ចឹងអញ្ចឹងទៅគឺភ្នែកខ្ញុំនឹងក៏មើលទៅក៏លេងសវាងហើយច្បាស់ទៀតហើយចាច្បាស់ហើយក៏លេងខ្ជិលចូលច្បកភ្នែកក៏បាត់ដែរខ្ញុំចាប្រហែលចំណុចដែលយើងទទួលបានពីការលេបខ្ញុំទទួលបានពីការលេបនឹងសូម្បីតែហត់ក៏ខ្ញុំបាត់ញន់ទ្រូងហត់ក៏ខ្ញុំបាត់រួយក៏ចឹងកោពីក្រោយនេះចុកក្បាលនេះក៏ខ្ញុំបាត់ហើយខ្ញុំចាប់ជើងគេខ្លាំងជាងគេជើងខ្ញុំនឹងច្បឹកហើយខ្ញុំចាប់ជូចាប់ណាស់នឹងអាម៉ែឪហើយម្ដងប្រើកូនបានដេកឯងច្បាច់ឲ្យតាំងពីបានផលិតផលទៅហិតអត់បានច្បាច់ទេមិនបានច្បាច់ទេគឺស្រួលខ្លួនឯងហ្មងដេកលក់ស្រួលហើយមានកម្លាំងតិចមានកម្លាំងដូចពឹសដូចពើក្នុងខ្លួននឹងយកទៅអស់អញ្ចឹងគឺមានកម្លាំងតែហ្មងសូម្បីតាខ្ញុំហត់ហ្នឹងខ្ញុំឡើងខ្ញុំនិយាយក៏ហត់ដែរអត់តែនិយាយអញ្ចឹងជាមួយគេអីក៏ហត់ដែរឡើងទាំងហក់ដល់ពេលឥឡូវខ្ញុំអត់មានទាំងហក់មានអីទេគឺខ្ញុំស្រួលក្នុងខ្លួនហ្មងចាបើឲ្យនិយាយ10នាទី20នាទីទៀតហត់ទេអត់ហត់ទេចាអត់ហត់ទេគឺខ្ញុំជិះរោគនឹងត្មងហ្នឹងតាំងពីក្បាលជង្គង់ខ្ញុំហ្នឹងខ្ញុំពីត្បូងខ្ញុំបុកក្រែស្អីស្អីហ្នឹងខ្ញុំថាជាប់ពេញហ្នឹងខ្ញុំហត់ទៅលេងមានជាប់មានអីហើយក៏បាត់ទៀតក៏ឡើងជិះសះស្បើយឡើងស្អាតប្រើអស់ប្រមាណដែរតាំងអស់មួយខ្លងឯងចាតាំងអស់មួយខ្លងឯងខ្ញុំជិះបាត់ត្មងចាមកខែខ្ញុំលៀបតិចតិចខ្ញុំខ្លាចអូខ្ញុំលៀបតិចទៅប្រើទៀតឬមួយហ្មងប្រើខ្ញុំទិញមកខ្លងទៀតហើយចាទិញមកខ្លងទៀតហើយចាទៅទិញពី2ថ្ងៃ10ថ្ងៃ16ព្រះថ្ងៃ26ព្រះគេទៀមទីឲ្យប្រើរហូតឬមួយមិនហ្មងគេអត់ឲ្យប្រើរហូតទេជំងឺយើងខ្លាំងអូ6ខ្លងជំងឺយើងតិចហ្នឹងតាមយើង4ខ្លងពីរខ្លងត្រៃតែនិយាយចាជប់ប្រើខ្ញុំថាទិញឲ្យអស់4ខ្លងព្រោះអីជំងឺខ្ញុំហ្នឹងខ្ញុំថាប្រើ4ខ្លងត្មងទៅគេមកឲ្យប្រើខ្ញុំសុំប្រើ4ខ្លងដែរយ៉ាងហើយខ្ញុំប្រើចាព្រោះអីប្តីខ្ញុំក៏កើតគេខ្ញុំលៀបចកេះគាត់អីហ្នឹងគាត់ថាធូរហ្នឹងចាជប់ទឹមចាប់លៀបមកខ្លងក្រោយហ្នឹងឯងខ្លងមុនខ្ញុំសត់ពីមុនអត់ជឿអត់ជឿពីមុនអត់ជឿទេទឹមបានយកទៅលៀបមកអាទឹកហ្នឹងខ្ញុំជឿរត់ទៅជឿខ្លាំងមែនតើនោះចាហូចដល់ពេលខ្ញុំបានផលិតផលនឹងយកទៅលៀបយកទៅហត់នឹងគឺជាសះស្បើយទាំងអស់តាំងពីគេខ្ញុំមិនជឿត្រង់គេហ្មងគេអាលេខសល់គេបាត់ហ្មងចាគឺបាត់ហ្មងអត់ដឹងទៅណាស្ៀបមើលលែងមានទៅថតមើលក៏លែងមានដែរចាទៅថតមើលមានណាពីមុនណាអត់ទាន់លៀបណាថតមើលមានដល់ពេលឥឡូវលែងមានគេថាអឺខ្ញុំចង់ដឹងដល់ពេលស្ទៀបអត់មានអញ្ចឹងខ្ញុំចង់ដឹងទៅថតមើលទៀតដល់ថតមើលទៀតបាត់មែនគេថាគេហ្នឹងលែងបាត់ទៅចាហើយក៏គេតាមសួរខ្ញុំថាបានអីខ្ញុំថាបានទៅហ្នឹងបានហូមលីក3ហ្នឹងចានេះខាងទៀតទៀតទៀតចានេះចាលោកតោះមកព្រីណាចាហើយឥឡូវនេះបងមានពាក្យអីផ្ដាំផ្ញើទៅបងខ្ញុំផ្ដាំផ្ញើបងប្អូនខ្មែរយើងទូទាំងប្រទេសកម្ពុជាហ្នឹងបើចង់ប្រើផលិតផលហ្នឹងទេមកលេខខ្ញុំក៏បានដែរខ្ញុំប្រាប់ជាលំអិតម្ដងទៀតឲ្យស្ដាប់ពួកអីប្រើទៅមិនខុសបំណងទេពួកអីខ្ញុំអ្នកជំងឺខ្លួនឯងចាប់ក្នុងឆ្អឹងចាប់រោយក្នុងឆ្អឹងហ្នឹងគ្រប់គប់សារពើខ្ញុំបាត់ទាំងអស់ចាចាខ្ញុំមិនជឿតាមគេខ្ញុំជឿតាមខ្លួនឯងដែលខ្ញុំប្រើព្រះខ្លួនឯងដែលខ្ញុំប្រើព្រះបានជានឹងបើបងប្អូនចង់បាន
ផលិតផលនឹងយកទៅប្រើប្រាស់មើលសួរខ្ញុំទៀតក៏បានដែរខ្ញុំឲ្យលេខទូរស័ព្ទទៅព្រោះអីខ្ញុំបានជៀងដោយសារតែព្រីមនឹងទេខ្ញុំបានជៀងព្រីមនឹងគឺតែអស់តែមកខ្លងទេអានឹងរឿងខ្ញុំអស់តែមកខ្លងទេឥឡូវខ្ញុំជៀងហើយឥឡូវប៉ិនខ្ញុំទិញបន្ថែមទៀតដើម្បីរៀបរៃខ្ញុំគាត់កើតគីឥឡូវខ្ញុំទិញមកខ្លងទៀតហើយប៉ិនគាត់ថាបងបងប្អូនចង់បានលេខទូរស័ព្ទខ្ញុំខ្ញុំឲ្យលេខទូរស័ព្ទមកទេសួរខ្ញុំទៀតក៏បានដែរពួកអីខ្ញុំប្រើផលិតផលហ្នឹងខ្ញុំបានជាថាស្បោយសូមបីតាខ្ញុំខ្លួនខ្ញុំហ្នឹងចាប់ចុកហ្នឹងខ្ញុំបាត់ក្បាលខ្ញុំក៏បាត់ទ្រូងខ្ញុំញ័រក៏បាត់